យអំពីព្រះមលីអេសៃហូថាវាដូចជាឆ្ងាយកាន់តែឆ្ងាយមកឆ្ងាយមកមកដល់ពាក់កណ្ដាលព្រៃអូព្រៃប្រសាលោកតាវងទាំងឡាយអើយអ្នកខាក់បីដូចជានៅស្ងាត់ជ្រងំអ្នកមកគិតអំពីខ្ញុំថាខ្ញុំកំពុងតែកណ្ដោចកណ្ដែងម្នាក់ឯងធ្វើដំណើរកាត់ព្រៃអ្នកស្រស់អ្នកប្រឹងប្រែងអ្នកប្រកបដោយពណ៌ខៀវខ្ចីខៀវសម្បគួរជាទីពេញពេញល្មើមើលតើអ្នកមានរលឹករបស់ខ្ញុំទេបងប្រើមានទុតប្រទេសដល់បងរបស់ខ្ញុំណាចេកាបាសាចំណែកដល់បងយាយចាំបាច់ដល់អាម៉ាក់បន្តអត់ទេបំរើនៃគ្រូសាស្ត្ររបស់យាយខាងគឺយើងត្រូវបំរើនៃជាសង្គមរបស់យើងទៀតទៅជាការប្របីព្រះអង្គត្រូវ
បាត់ណាស់អ្នកនាងក៏ប៉ុន្តែខ្ញុំឃើញអ្នកនាងហាក់បីដូចជាអិច្ចស្រស់សុភីម្ល៉េះទេអាសួរដូចឆាទៅចុះអ្នកនាងអ្នកនាងមកលេងក្នុងព្រៃម្នាក់ឯងអញ្ចឹងអឺសងសុំមិនតន់មិនតន់មានគ្នាទេព្រះជាម្ចាស់អើយមើលចុះមានតែម្នាក់ឯងក៏ប៉ុន្តែនាងអីក៏ស្វាសភាយ៉ាងនេះណោអាស្រីស្លំទោមអោណាស់ទោមអោ